ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំពុម្ពរបស់ខ្មែរយើងវិធីក្នុងការធ្វើនំនេះគឺមានច្រើនយ៉ាងអាស្រ័យទៅតាមការចូលចិត្តរៀងៗខ្លួនបងប្អូនយើងមួយចំនួនគាត់ចូលចិត្តសាច់រឹងហើយស្រួយបងប្អូនមួយចំនួនទៀតគឺគាត់ចូលចិត្តសាច់នំទន់អញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំពុម្ពដែលមានសាច់មិនរឹងពេកហើយក៏មិនទន់ពេកដែរហើយនៅក្នុង description របស់វីដេអូនេះខ្ញុំក៏មានសរសេរពីគ្រឿងផ្សំដែលធ្វើឲ្យនំពុម្ពផងយើងនឹងបានទន់ខ្លាំងដែរអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅឆែកមើលបានចាមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe ដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតជាដំបូងគឺយើងត្រូវយកដូងដែលមានសាច់វាមិនចាស់ពេកហើយក៏មិនខ្ចីពេកមកកោសយកសាច់ហើយការកោសនេះយើងចង់យកសរសៃតូចក៏បានធំក៏បានចំពោះនំពុម្ពដែលមានសាច់ទន់ល្មមនេះគឺខ្ញុំប្រើពងទាចំនួន2គ្រាប់ខ្ញុំយកទាំងផ្នែកក្រហមនិងផ្នែកសរួចហើយគឺយើងត្រូវវាយពងទានោះឲ្យវាឡើងបន្តិចចាឥឡូវនេះគ្រឿងផ្សំផងយើងគឺបានត្រៀមរួចរាល់ហើយតោះអញ្ចឹងយើងនាំគ្នាមកលាយម្សៅទាំងអស់គ្នាជាដំបូងហ្នឹងគឺយើងចាក់ម្សៅអង្ករចំនួន85ក្រាមចូលទៅបន្ទាប់មកទៀតគឺយើងចាក់ម្សៅមីចំនួន85ក្រាមហ្នឹងចូលទៅដែរ baking powder ចំនួន6ក្រាមអំបិលកន្លះស្លាបព្រាកាហ្វេរួចហើយគឺយើងត្រូវកូរគ្រឿងស្ងួតទាំងអស់នោះឲ្យវាចូលគ្នាបានសព្វល្អបន្ទាប់មកទៀតគឺយើងត្រូវចាក់ខ្ទិះដូងចំនួន300 មីលីលីត្រនឹងចូលទៅរួចហើយគឺយើងត្រូវកូរវាឲ្យវារលាយចូលគ្នាបានល្អម្ដងទៀតបន្ទាប់មកទៀតគឺយើងត្រូវចាក់ពងទាដែលយើងបានវាយឲ្យវាឡើងអំបាញ់មិញហ្នឹងចូលទៅដែររួចហើយគឺយើងត្រូវចាក់ស្ករត្នោតចំនួន100ក្រាមចូលទៅបងប្អូនអាចប្រើច្រើនជាងហ្នឹងឬក៏តិចជាងហ្នឹងទៅតាមការចូលចិត្តបន្ទាប់មកគឺយើងត្រូវចាក់សាច់ដូងដែលយើងបានកោសទុកនឹងចូលទៅដែរហើយបរិមាណសាច់ដូងដែលយើងបានដាក់ទៅនេះគឺដាក់តិចឬច្រើនទៅតាមការចូលចិត្តរបស់អ្នកទាំងអស់គ្នាបន្ទាប់ពីយើងកូរសាច់ដូងឲ្យចូលគ្នាសព្វល្អជាមួយនឹងម្សៅនឹងហើយគឺយើងត្រូវយកវាទៅផ្អាប់ទុករយៈពេល30នាទីចាឥឡូវនេះម្សៅផងយើងបានផ្អាប់ទុករយៈពេល30នាទីរួចហើយអញ្ចឹងយើងចាប់ផ្ដើមមកធ្វើនំពុម្ពទាំងអស់គ្នាមុននឹងយើងចាប់ផ្ដើមចាក់នំពុម្ពហ្នឹងយើងគួរតែកូរម្សៅឡើងវិញម្ដងទៀតដើម្បីឲ្យវាស្មើសាច់បានល្អមុននឹងយើងចាក់នំគឺយើងត្រូវយកប្រេងឆាឬមួយក៏ប៊ឺហ្នឹងមកលាបនៅលើពុម្ពរបស់យើងទាំងសងខាង
លាបពុំរួចហើយគឺយើងចាក់ម្សៅនំហ្នឹងចូលទៅហើយការចាក់ម្សៅនំចូលនេះគឺកុំឲ្យច្រើនពេកបើមិនអញ្ចឹងទេវានឹងហៀចេញពីពុំពុំអគ្គិសនីរបស់ខ្ញុំនេះគឺអត់ធំទេទំហំអង្កត់ផ្ចិតរបស់វានឹងប្រហែលជា10សង់ទីម៉ែត្រអញ្ចឹងបរិមាណម្សៅដែលខ្ញុំបានលាយនឹងគឺអាចចាក់នំបានប្រហែលជា15នំហើយរយៈពេលនៃការចម្អិននំនេះមួយហ្នឹងគឺវាអាស្រ័យទៅតាមប្រភេទម៉ាស៊ីនអញ្ចឹងប្រសិនបើបងប្អូនប្រើពុម្ពអគ្គិសនីដូចខ្ញុំបងប្អូនគួរតែអានព័ត៌មាននៅលើប្រអប់របស់វាម៉ាកម៉ាស៊ីនដែលខ្ញុំប្រើនេះរយៈពេលចម្អិនគឺអត់យូរទេប្រហែលជា40វិនាទីឬមួយក៏1នាទីអីហ្នឹងវាឆ្អិនហើយចាអញ្ចឹងបងប្អូនត្រូវបន្តចាក់បែបនេះរហូតដល់អស់ម្សៅទៅនំនេះគឺខ្ញុំដាក់សាច់ដូងឲ្យច្រើនបន្តិចនំរបស់យើងគឺបានចាក់រួចរាល់ហើយសាច់វាគឺល្អមែនទែនតោះអញ្ចឹងយើងនាំគ្នាមកមើលនំទាំងអស់គ្នាតើសាច់ខាងក្នុងយ៉ាងម៉េចវិញចាពេលយើងហែកនំទៅគឺយើងដឹងថាសាច់នំផុនយើងនឹងវាអត់រឹងពេកហើយក៏មិនទន់ពេកដែរហើយនៅខាងក្នុងគឺសម្បូរទៅដោយសាច់ដូងរសជាតិរបស់វាវិញគឺផ្អែមល្មមតែម្ដងហើយឈ្ងុយខ្ទិះដូងទៀតអញ្ចឹងក៏សូមអរគុណចំពោះការមើលវីដេអូមួយនេះហើយចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតជម្រាបលា